Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya'i wal mursalin. Nabiyyina Muhammad wa ala alihi wa ashabihi wa man tabi'ahum bi ihsani ila yaumiddin. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah. Ketika ini lan som leuk yok prathanabot khos pi prathanabot pracham sapada robas yeung. Doy sa mien somnuo muoy chumnuon dae su ptoal mok tha tuon tuon cheh dae leuk lang tha prophop chbab robas yeung, mulathan chbab robas yeung keu Quran hai neung sunnah robas nabi yeung Muhammad sallallahu alaihi wasallam. Chẳng có chẳng đừng thả ta đại dương chặt tốt thật Quran chỉ bảo phục tìm mùi xâm rạp các vị bà đất bảo dưỡng đi ta miên ở dân nạc lá rồi còn bảo tù Allah chỉ mà chắc nơi cả lại nạc lá đó là bản pra dương ở dương dục chất tục đắc đọ sông cho bạp tầng ốc bị cụp bị Quran chẳng thằng này lên sông được dô cầm phí phó tăng mùi chùm nuôn đại Allah chỉ mà chắc ban đồng lực nạc Quran ông phí cho bạp xả rạ xâm khăn nơi ca phá căn dốc tạm Quran hay insyaallah ai tha me rian de kraoy le ne dok srang ampi hadith robas nabi dambei banghan tha ta nabi lok ban romlek chumnoy na khlas chum veng panha ka da jeung cham baich trub prakan yok tam sunnah robas nabi jeung Muhammadun sallallahu alaihi chet ngai ni keu le dok srang ayat Quran muoy chumnuon dael banghan ampi sara samkhan nei kompi al Quran dae cham baich jeung tngok khnia ត្រូវតែប្រកាន់យកតាមគម្ពីរអល់កុរអានសម្រាប់ការប្រតិបត្តិច្បាប់ផ្សេងៗនៅក្នុងសាសនាអ៊ីស្លាមអល់ឡោះនឹងរ៉ាសូលរបស់អល់ឡោះហូស៊ុបបានបានជំរុញដល់បម្រើនិងបរិសុទ្ធអ៊ីស្លាមទាំងអស់ឲ្យធ្វើអ៊ីបាដាតស្របតាមគម្ពីរអល់កុរអាននិងសុនណាហ៍របស់នប៊ីយើងមូហាម៉ាត់សុលឡាមពាក្យថាគម្ពីរអល់កុរអានគឺ យើងមិនពិបាកយល់ទេក៏ប៉ុន្តែពាក្យថាសុនណាហ៍អ្នកខ្លះគាត់ថាសុនណាហ៍នេះយ៉ាងម៉េចហើយសុនណាហ៍នេះយ៉ាងម៉េចខុសគ្នាយ៉ាងម៉េចសុនណាហ៍នេះគឺយើងបកប្រែថាមាគីឬក៏លំនាំអនុវត្តរបស់នប៊ីយើងមូហាម៉ាត់សុលឡាមអញ្ចឹងពាក្យថាលំនាំអនុវត្តរបស់នប៊ីយើងមូហាម៉ាត់សុលឡាមដែលយើងតែងទៅហៅថាសុនណាហ៍សុនណាហ៍នេះវារួមបញ្ចូលទាំងការប្រើរបស់នប៊ី វារួមបញ្ចូលទាំងការអនុវត្តផ្ទាល់របស់នប៊ីវារួមបញ្ចូលទាំងការទទួលស្គាល់របស់នប៊ីយើងមូហាម៉ាត់ដុនសាឡាមហើយនឹងទ្រឹស្ដីផ្សេងៗដែលនប៊ីបានបន្សល់ទុកឲ្យហើយជាទ្រឹស្ដីដែលសហេះត្រឹមត្រូវអានឹងឲ្យថាទៅក្នុងសុនណាហ៍ទាំងអស់របស់នប៊ីជំនមិនមានន័យថាសុនណាហ៍របស់នប៊ីហ្នឹងគឺអ្វីដែលនប៊ីអនុវត្តហើយផ្សេងពីនឹងនប៊ីទទួលស្គាល់ក៏យើងមិនហៅថាសុនណាហ៍មែនទេបណ្ដាសាហាបត់ដែលគាត់អនុវត្ត
អាសុណាត់សុណាត់នេះដូចយើងហៅសម្រាប់យ៉ាងសុណាត៤សុណាត់នេះណាវានៅក្នុងច្បាប់របស់រ៉ាស៊ូលុល្លាហ៍សាឡាមព្រោះច្បាប់សាសនាអ៊ីស្លាមដែលនៅក្នុងសុណាត់របស់នប៊ីវាមានរុកុនវាមានកតបកិច្ចវាមានសុណាត់ណាញ៉េវាមានវ៉ាយិបនៅក្នុងនឹងវាមានម៉ាក្រូវាចូលនៅក្នុងនឹងទាំងអស់អញ្ចឹងអាសុណាត់នេះវាជ្រក់ក្រោមសុណាត់របស់នប៊ីយើងមូហាម៉ាត់សាឡាមយ៉ាអញ្ចឹងមានន័យថារាល់ប្រការសុណាត់ក្តីគឺត្រូវតែម
ហើយយើងចង់ចាំប៉ុណ្្នឹងគឺមានន័យថាស្រួលក្នុងការយល់យ៉ាងអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអានសូរ៉ាអល់ហិជរីអាយ៉ាទី 9អិននាណាហ្នូណាហ្សាលណាហ្ស៊ីក្រវ៉ាអិនណាឡាហ៊ូឡាហាហ្វីឌុនពិតប្រកបណាស់យើងបានបញ្ចុះគម្ពីរអល់កុរអានហើយពិតណាស់ពិតប្រកបណាស់យើងជាអ្នកថែរក្សាវាគឺគម្ពីរអល់កុរអាន ຈັ່ງກຸຣອານໃນក្នុងອາຍັດນີ້ຄືອາດມີອະນາບັນຈົກຄາວຄືອັນລາຈະມາຈາດເດອັນລາຈະແນະບັນຈາກຸຣອານໃຫ້ອັນລາຈະແນະໄທລະສາໃຫ້ໄດ້ບານທີ່ອັນລາຮຸມລຶກຖ້າອັນລາໄທລະສາທີ່ຕາບໃສງໃສງອັນລາມັນໄທລະສາທີ່ຫຼືອັນລາໄທລະສາກໍປະໄຕອຸມັດໃນປະຊາຊົນມົນໆໂດຍທີ່ສະໄໝນະບີມູຊາປະຕໍມາສະໄໝນະບີອີຊາອິດສະລາມຜູ້ປະນຸອິດສະຣາເອລນະທີ່ແນະໄດ້ກາຍປາຍຄິຕາບຕາວຣອດໃນຄ
ដោយឡែកកូរ៉ានកែអត់បានទេព្រោះអល់ឡោះថាទ្រង់ជាអ្នកថែរក្សាអញ្ចឹងអល់ឡោះចង់បង្ហាញថាកូរ៉ាននេះគឺជាគីតាបដែលពើគេក្រោយគេក៏ប៉ុន្តែត្រូវបានថែរក្សាកាលពីដល់អល់ឡោះជាម្ចាស់មិនអាចនៅណាមួយកែប្រែបានទេអញ្ចឹងយើងចង់ចាំជោះថាកូរ៉ានតាំងពីសម័យនប៊ីយើងមកបន្តមកសាហាបរបស់លោកហើយបន្តបន្តមកទៀតនេះគឺកូរ៉ានតែមួយទេអត់មានដូរតណាទេ ក្រណិជាការបោះពុំឡើងវិញថ្មីប៉ុណ្្នឹងទេពុទ្ធសាសនាវិជ្ជាវិញអញ្ចឹងណាហើយអ្នកខ្លះថាកូរ៉ានឡូវថ្មីមិនមែនថ្មីអត្ថន័យវិញទេនៅតដដែលទាំងអស់ហូររ៉ូមានបានមកទួសអសនាទេប៉ុន្តែអត្ថន័យថ្មីកន្លែងនេះគឺគាត់ចង់សំដៅលើថ្មីក៏ដាក់ថ្មីបោះពុំថ្មីទេអញ្ចឹងបន្ទូររបស់អល់ឡោះគឺនៅដដែលសម័យនប៊ីយើងអល់ឡោះបញ្ចុះយ៉ាងម៉េចកូរ៉ាននៅដដែលទាំងអស់ហ្នឹងឯងចា៎ជាឃើញថាយ៉ាងន
อายะที่2อัลเลาะห์บานบัญชาในក្នុងซูเราะห์อัลอันอามอายะที่155วะฮาซากิตาบุนอันซัลนาฮูมุบารอกุนฟัตตะบิอูฮูวัตตะกูละอัลละกุมตุรฮะมูนอัลเลาะห์ท่านนี้คือជាគម្ពីរអល់កុរអានដ៏ពិសិដ្ឋដែលយើងបានបញ្ចុះវាឲ្យអ្នកអោមូហាម៉ាត់អញ្ចឹងអល់ឡោះបានធានាច្បាស់ថាកុរអានគឺអល់ឡោះបញ្ចុះឲ្យនបីយើងមូហាម៉ាត់ទុនសាឡាមអត់មានបញ្ចុះឲ្យអ្នកផ្សេងទេអញ្ចឹងมันអាចមានណាមួយបបោប្រែកុរអានឲ្យដូចនបីយើងមូហាម៉ាត់សាឡាមទេអញ្ចឹងហើយបានជាការបង្រៀនរបស់ទួនទួនលើកឡើងថាអ្វីដែលកុរអានបានបញ្ចុះអាយ៉ាត់នឹងមានន័យចេះនេះយោងតាមប្រសាសន៍របស់នបីចេះមួយចេះពីរដើម្បីបង្ហាញថាយាត់កុរអានហ្នឹងគឺបកប្រែវានៃចេះដែលសារនប៊ីសុសឡាមលោកជាអ្នកដែរបកប្រែពន្យល់អំពីអត្ថន័យនៃកូរ៉ានដោយសារកូរ៉ានអល់ឡោះបញ្ជាក់ឲ្យនប៊ីយើងមូហាម៉ាត់ទុនសុសឡាមដូច្នេះចូលអ្នកប្រតិបត្តិតាមវាឃើញទេអល់ឡោះបានប្រើឲ្យប្រតិបត្តិតាមកូរ៉ានអត់មានឲ្យបោះបង់កូរ៉ានទេចេះណាស់ឲ្យបោះបង់កូរ៉ានគឺខុសពីបន្ទូលរបស់អល់ឡោះព្រោះអល់ឡោះបានប្រើឲ្យប្រតិបត្តិតាមគម្ពីរកូរ៉ានហើយកោតខ្លាចអល់ឡោះចុះឃើញទេប្រតិបត្តិតាមកូរ៉ានហើយកោតខ្លាចអល់ឡោះសង្ឃឹមថាពួកអ្នកនឹងត្រូវគេអាណិតស្រឡាញ់ទទួលបានការអាណិតស្រឡាញ់ពីអល់ឡោះទទួលបានការទទួលស្គាល់ពីមនុស្សពីព្រោះកាលណាយើងប្រតិបត្តិតាមកូរ៉ានកូរ៉ានប្រើយើងមិនអោយមានអ្វីមួយខុសឆ្គងដោយអ្វីដែលការគិតរបស់មនុស្សទេអញ្ចឹងទាំងការរស់នៅទាំងការរាប់អានមនុស្សគឺសុទ្ធតែជាប្រកបដោយសុជីវធម៌ប្រកបដោយគុណធម៌ទាំងអស់អញ្ចឹងកន្លែងនេះគឺយើងបង្ហាញថាកុរអានគឺជាប្រភពនៃចំណុចសំខាន់សម្រាប់យើងប្រតិបត្តិយកសម្រាប់ការប្រតិបត្តិនេះឯងយ៉ាងអាយ៉ាទី3អល់ឡោះបានរំលឹកថាវមាអាតាគុមរ៉ស៊ូលហ្វខូឌូហូវមាណាហាគុមអានហូហ្វាន់តហូវត្តកុលឡោះអ៊ីនឡោះសាឌីឌុលអ៊ីកាបហើយអ្វីដែលអ្នកនំសាបានផ្ដល់ឲ្យអ្នកចូលពួកអ្នកទទួលយកវាចុះអ្នកនំសាគឺនប៊ីយើងមូហាម៉ាត់សុសឡាមអញ្ចឹងអល់ឡោះបានបញ្ជាក់ច្បាស់អ្វីដែលនប៊ីនាំមកអ្នកដែរទទួលយកចុះឃើញទេអត់ឲ្យយើងបដិសេធទេអញ្ចឹងអ្វីក៏ដោយដែលនប៊ីនាំមកក្នុងនាមជារ៉ាសូលរបស់អល់ឡោះនាំមកនៅច្បាប់របស់អល់ឡោះអល់ឡោះបានប្រើនៅក្នុងសូរ៉ាអាល់ហជ្រីអាយ៉ាទី7ថាចូលអ្នកទទួលយកចុះហើយញ៉ែប្រើមកយើងទាំងអស់គ្នាដែលជាមនុស្សលោកនេះវ៉ាម៉ានាហាគុមអានហ៊ូហ្វាន់តហ៊ូហើយនឹងនេះណាទុយហើយអ្វីដែលគាត់គឺនប៊ីមូហាម៉ាត់សឡាមបានហាមឃាត់ពួកអ្នកអំពីវាចូលពួកអ្នកបោះបង់វាចុះអញ្ចឹងអ្វីដែលអល់ឡោះប្រើទទួលយកទាំងដៃ10ទៅហើយអ្វីដែលអល់ឡោះហាមអ្វីដែលនប៊ីហាមសម្មាអ្វីដែលរ៉ាសូលសឡាមបានប្រើបាននាំមកទទួលយកចុះដៃ10អត់ខុសទេហើយអ្វីដែលនប៊ីហាមគឺសូមបោះបង់ចុះព្រោះនេះជាបញ្ជារបស់អល់ឡោះអញ្ចឹងយើងកុំគិតថាប្រការនេះមើលទៅនប៊ីសម្រាប់នប៊ីអត់អីទេប៉ុន្តែសម្រាប់យើងត្រូវធ្វើចេះចុះធ្វើផ្ទុយពីនប៊ីកុំអីអ្វីដែលមាននៅក្នុងច្បាប់នប៊ីធ្វើយ៉ាងម៉េចគឺធ្វើចុះចុះលើកលែងតែករណីខ្លះដែលច្បាប់ពិសេសសម្រាប់នប៊ីអានេះជារឿងមួយផ្សេងអានេះយើងមិនត្រូវតាមទេអានឹងលក្ខណៈពិសេសរបស់នប៊ីហើយសម្រាប់យើងគឺច្បាប់ជាលក្ខណៈទូទៅអ្វីដែលនប៊ីនាំមកទទួលយកហើយអ្វីដែលនប៊ីហាមគឺបោះបង់អញ្ចឹងកន្លែងនេះគឺសូមកុំឲ្យមានអារម្មណ៍មួយថាអបីដូចជាមិនពេញចិត្តនៅអ្វីដែលនប៊ីនាំមកអានេះយើងខុសហើយឬក៏យើងមិនទទួលយកនៅអ្វីដែលនប៊ីហាមអានឹងក៏យើងខុសដែរព្រោះខុសនឹងបទបញ្ជារបស់អល់ឡោះ
ដែលអល់ឡោះមិនអនុញ្ញាតឲ្យយើងដើរផ្ទុយពីអ្វីដែលនប៊ីបានប្រើទេអានេះតេតូននឹងកិច្ចការសាសនាអល់ឡោះបានរំលឹកថាវត្តកុលឡោះអ៊ីនណឡោះសាឌីឌុលឥកបចូលពួកអ្នកកោតខ្លាចអល់ឡោះពិតប្រកបណាស់អល់ឡោះគឺជាអ្នកដែលដាក់ទណ្ឌកម្មដ៏មហាធ្ងន់ធ្ងរបំផុតចឹងនៅក្នុងអាយត្តមួយនេះអល់ឡោះបានញែកមួយគឺឲ្យប្រតិបត្តិតាមរ៉ាសូលហើយញែកចំណុចចុងក្រោយថាបើអ្នកមិនប្រតិបត្តិតាមរ៉ាសូលទេក៏ត្រូវចាំណាទណ្ឌកម្មដ៏អល់ឡោះដាក់គឺធ្ងន់ធ្ងរបំផុតគឺមកពីអល់ឡោះនេះឯងជាងកាលណាអល់ឡោះរំលឹកអំពីទណ្ឌកម្មបន្ទាប់ពីការប្រើឲ្យប្រតិបត្តិតាមរ៉ាសូលហើយមានន័យថាកាលណាដើរផ្ទុយពីអ្វីដែលរ៉ាសូលនាំមកគឺប្រកាសជាបាបកម្មធំហើយមិនមែនជាបាបកម្មមួយមកទុយតាចនោះទេយ៉ាអាយ៉ាមួយទៀតអល់ឡោះបានរំលឹកជុំវិញបញ្ហាដំណើរការត្រូវប្រកាន់យកនៅកូរ៉ានដែរនោះលកដកានាឡកុំហ្វីរ៉ាស៊ូលីឡាហ៊ុស្វាតុនហាសានតុលលីម៉ាន់កានាយារជូយារជូឡាហ៍វលយោមលអាខីរ៍វ៉ាហ្សាករឡាហ៍កាសីរ៉ាជាការពិតណាស់ពួកអ្នកដែលពួកអ្នកមានអ្នកនាំសាររបស់អល់ឡោះគឺនប៊ីមូហាម៉ាត់ជាគំរូដ៏ល្អសម្រាប់ពួកអ្នកសម្រាប់អ្នកណាហើយដែលសង្ឃឹមថានឹងបានជួបអល់ឡោះនៅថ្ងៃបរលោកហើយនឹងបានរំលឹកចំពោះអល់ឡោះយ៉ាងច្រើនអញ្ចឹងអល់ឡោះបានផ្ដល់ដំបូន្មានសម្រាប់មនុស្សលោកថារ៉សូលរបស់អ្នកនេះគឺជាគំរូអញ្ចឹងពាក្យថាគំរូយើងដឹងទាំងអស់គ្នាហើយគំរូសម្រាប់ដែលយើងត្រូវធ្វើតាមជាកណានាប៊ីធ្វើអ្វីនឹងជាគំរូសម្រាប់យើងកណានាប៊ីបោះបង់អានឹងជាគំរូមិនល្អដែលយើងមិនត្រូវធ្វើតាមអានឹងគឺចឹងមិនណាគំរូចឹងអល់ឡោះបានរំលឹកនេះមានន័យថាឲ្យយើងទាំងអស់គ្នាអនុវត្តតាមគំរូនេះទៅគឺជោគជ័យហើយចឹងបានអ៊ីបាដាតនេះគឺអ៊ូឡាម៉ាមិនអាចដើររំលងអ្វីដែលនប៊ីបានអនុវត្តទេនប៊ីធ្វើយ៉ាងម៉េចគឺធ្វើយ៉ាងដូចគ្នាទាំងអស់ព្រោះនប៊ីជាគំរូលើកលែងតែកិច្ចការឌុនយ៉ាទេមែនកិច្ចការឌុនយ៉ាអានេះជារឿងរបស់មនុស្សចេះពិចារណាមានន័យថាអ្វីដែលល្អធ្វើចោះប៉ុន្តែសម្រាប់កិច្ចការសាសនាមិនអាចយកការគិតនេះមកដាក់ដោយអ្វីដែលយើងកិច្ចការឌុនយ៉ាទេតើទៅនឹងកិច្ចការឌុនយ៉ាលើឧទាហរណ៍មានរឿងច្រើនដែលនៅក្នុងជីវិតរបស់នប៊ីហើយវាមិនមែនជាការងារដែលអនុម័តត្រូវតាមនប៊ីទេដូចជាឧទាហរណ៍ដូចជាថ្ងៃមួយនប៊ីយើងពេលដែលគាត់មកដល់មាឌីណាហ៊ីជ្រោះពីមក្កាមកដល់មាឌីណានេះនៅពីឃើញពពុះអានសរនេះគឺគាត់ដាំលម៉ើណាដាំលម៉ើនេះយើងដឹងហើយថាលម៉ើនេះពពុះអារ៉ាប់នេះគឺជំនាញហើយវាផ្លែឈើដែលមាននៅក្នុងទឹកដីអារ៉ាប់នេះឯងពេលដែលដាំលម៉ើធម្មតាគេយកអាផ្កាដើមឈ្មោលណាលម៉ើឈ្មោលទៅគោះភាសាយើងនិកាសវាណាយកទៅគោះលើអាផ្កាញីហ្នឹងដើម្បីប្រកាត់វាដល់ចឹងនប៊ីឃើញចឹងនប៊ីសួរថាធ្វើម៉េចចឹងទៅក៏គាត់ប្រាប់ថាគាត់ថានិកាសឲ្យវាចឹងណាដល់ចឹងនប៊ីប្រាប់ថាគាត់មិនយល់ឃើញថាទង្វើហ្នឹងល្អទេនប៊ីថាហើយក៏គាត់ទៅផុតទៅចាសសម្បត្តិយកភាសាហ្នឹងមកគិតឆ្នាំក្រោយគាត់អត់ធ្វើទង្វើហ្នឹងទេមានន័យថាគាត់អត់យកអាការឈ្មោះតកោះលើដើមផ្កាលម៉ើញីហ្នឹងទេអត់ទេដល់លបានផ្លែមកវាតិចផលវាតិចជាងឆ្នាំមុនដល់នៅជួបនប៊ីសួរថាម៉េចដែរផលក៏គាត់ប្រាប់ទៅថាផលហ្នឹងវាតិចតួជាងឆ្នាំមុនដោយសារលិនធ្វើតាមអ្វីដែលនប៊ីថាយល់ថាមិនប្រសើរទេក៏លិនអត់ធ្វើអាទង្វើដែលគាត់ធ្លាប់ថាធ្វើជាប្រចាំណាការជំនាញរបស់គាត់ហ្នឹងចឹងនប៊ីក៏បានប្រាប់ថាអន្តុមអឡមូប៊ីអ៊ូមូរីឌុនយ៉ាគុំនប៊ីថាពួកអ្នកទាំងអស់គ្នានេះដឹងការងារឌុនយ៉ានឹងជាងខ្ញុំចឹងចង់សំដៅតែលើកិច្ចការឌុនយ៉ាអ្វីដែលល្អណាស់ធ្វើទៅព្រោះនេះមិនមែនរឿងសាសនាទេឃើញទេចឹងរឿងកិច្ចការឌុនយ៉ានេះជាជំនាញរបស់មនុស្សធ្វើម៉េចធ្វើចេះកុំឲ្យដដាខុសពីច្បាប់អ៊ីស្លាមហើយបើរឿងសាសនាมันអាចយកចឹងមិនដាក់បានទេឥឡូវនេះមនុស្សមានការគិតខុសត្រង់ថាការងារសាសនាក៏យកមកគិតដោយការងារឌុនយ៉ាដែរអានេះខុសហើយឥឡូវយើងមើលភាពវិវត្តរបស់សង្គមប្រទេសមួយមួយនេះយើងគិតថាយើងអ៊ីស្លាមទៅចាស់ប្រសិនបើយើងនៅប្រកាន់ថាទេការងារហ្នឹងកុំឲ្យកែប្រែពីអ្វីដែលសម័យនប៊ីមានយើងធ្វើអីអត់កើតទេឥឡូវឧទាហរណ៍ទៅត្រឹមម៉េសិតនៅប៊ូវីមួយដែលមីតតទៅធ្វើហាជីឆ្លងកាត់នេះដែរសួរតម៉េសិតរបស់រ៉ាស៊ូលសាឡាមទំហំប៉ុន្មានកាលសម័យនប៊ីតូចហើយនឹងប្រក់បាំងអាធៀងលម៉ើហើយប្រក់ស្អាតប្រក់ធៀងលម៉ើហ្នឹងដល់ឥឡូវវាទៅជាស្អាតសំណង់ដែលស្អាតទទួលស្គាល់លើដុនយ៉ានេះអញ្ចឹងមានន័យថានឹងការងារដុនយ៉ា
ពេលពពណ៌ឬសាសនាទេប៉ុនបើអ្នកឯងចង់បានកន្លែងសម្បែងយ៉ាងអត់តឹកអត់អីអានឹងចាក់បេតុងចាក់សាបអីហ្នឹងទៅអានេះជារឿងរបស់យើងតាហើយអ្នកខ្លះថារេបើអញ្ចឹងទង្វើនឹងសត្វតែជឿទង្វើបកកើតថ្មីទាំងអស់ចឹងវាតល់ ពួកឡើយសួរថាបើសិនជាយើងធ្វើមកសិទ្ធធំនឹងអល់ឡោះឲ្យប៉ះឡាមកសិទ្ធធំនឹងអីអត់ទេប៉ុន្តែបើអ្នកសម្បែងយ៉ាងច្រើនអល់ឡោះឲ្យមកឲ្យប៉ះឡាច្រើននឹងសម្បែងយ៉ាងអញ្ចឹងទៅវិញទេអញ្ចឹងកន្លែងនេះគឺទៀមទៀតឲ្យច្បាស់មុនដល់ពេលបានមកជាអ្នកទាំងអស់គ្នាដឹងពីរឿងការងារទុនយ៉ាងនេះជាងគាត់អញ្ចឹងការងារទុនយ៉ាងដល់ពេលបើអត់មានអោយអត់មានសាវត្តដែលកឹកថងតលតាមរសូលអត់ទេពួកនេះជំនាញរឿងមួ
ពីមុននឹងគឺណាត់ម៉ោងនេះដើម្បីតទល់គ្នាប្រើកម្លាំងដូចគ្នាអត់មានប្រើល្បីថាវាយវាយឆ្មក់ពីក្រោយវាយអត់ទេអញ្ចឹងពេលដែលសង្គ្រាមនៅមុននឹងកើតឡើងពីល្ងាចទៅនេះទៅទល់មុខគ្នាដល់ទល់មុខគ្នាទៅអត់ទាន់ចូលច្បាំងជាមួយគ្នាទេនៅពេលយើងបានប្រាប់សាបាត់ថាយើងដាក់ទីតាំងនៅកន្លែងនេះហើយហើយកន្លែងដែលនប៊ីចង់ដាក់ទីតាំងហ្នឹងគឺអត់មានអណ្ដូងទឹកទេគេហៅកូលីបនឹងអណ្ដូងនៅបាដាត់ហ្នឹងពេលនេះសាបាត់ឲ្យយោបល់សួររ៉ាសូលឡាថាយ៉ារ៉ាសូលឡាតារ៉ាសូលឡាចង់ឲ្យលានដាក់ទីតាំងកន្លែងនេះនេះវាជាវ៉ាហ៊ីពីអល់ឡោះមកឬអត់មានន័យថាសាបាត់ថាបើសិនជាវ៉ាហ៊ីក៏អត់ប្រកែកទេព្រោះនេះជាបណ្ឌបញ្ជារបស់អល់ឡោះតែនប៊ីបានឆ្លើយទៅវិញថាអត់ទេជាការយល់ឃើញរបស់គាត់ថាដាក់ឡែនឹងហើយដាក់តបយើងឡែនឹងហើយទប់ទល់ឡែនឹងចាស់សម្បត្តិថាយ៉ារ៉ាសូលឡោះបើគិតពីជំនាញតាហ៊ានឬខុសហើយដាក់នេះព្រោះអត់មានទឹកឃើញទេអញ្ចឹងរ៉ាសូលឡោះធ្វើម៉េចថាទៅមុខតិចទៀតហើយទៅដល់កន្លែងដងអញ្ចឹងដងណាដែលអ្នកអ៊ីស្លាមយើងដាក់តបនៅកន្លែងហ្នឹងក្រៅពីហ្នឹងលុបទាំងអស់អត់ឲ្យសត្រូវមានថាប់ទេនេះបានជំនាញតបអញ្ចឹងនប៊ីធ្វើតាមសាបាត់ឃើញទេចឹងមានន័យថាការងារដុនយ៉ានៅវាអត់ទៅឲ្យអាណាល្អធ្វើចាស់ចឹងយើងកុំយកការងារដុនយ៉ានេះទៅដាក់ជាមួយនឹងសាសនាអ៊ីស្លាមនៅកុំដាក់ជាសាសនាអសោះអ្នកខ្លះយកមកឆ្នៃអាឆ្នៃនឹងហើយមានន័យថាយកដុនយ៉ានេះទៅដាក់វាទៅយកទំលាប់ទៅបោកជាមួយនឹងអ៊ីបាដាត់អានេះខុសហើយយ៉ាខុសពួកអ៊ីបាដាត់ត្រូវតែមានផ្ោះតាប្រការនោះសុណាត់ក៏ដោយគឺត្រូវតែមានផ្ោះតាអញ្ចឹងមានន័យថាចំណុចនេះជាឧទាហរណ៍ថាគំរូដែលអល់ឡោះជាម្ចាស់បានដំណឹងនៅកូរ៉ាននេះគឺគំរូតេតទៅនឹងសាសនាតើតើនឹងការរស់នៅណាដែលសាសនាអ៊ីស្លាមបានប្រើអានឹងគឺត្រូវតែយកនប៊ីធ្វើរ៉ាសូលឡាមធ្វើជាគំរូអ្នកខ្លះក៏លើកឧទាហរណ៍ដើម្បីបន្តបង្អាប់ថាសួរតែសម័យនប៊ីមានយន្តហោះដល់ពេលបច្ចុប្បន្នណាវាអត់មានទេអានឹងរឿងទុនយ៉ាការរីចម្រើនពីមុនក៏មានរីចម្រើនដែរប៉ុន្តែតើតើនឹងសាសនាគឺសាសនាអ៊ីស្លាមគឺរីចម្រើនតាំងពីមុនមកហើយចឹងអ្នកខ្លះក៏ចង់ប្រៀបធៀបចឹងណាយកការងារទុនយ៉ាមកបន្តបង្អាប់សាសនាតាមពិតកន្លែងនេះដល់អល់ឡោះជាម្ចាស់បានរំលឹកថាជាគំរូកន្លែងនេះគឺគំរូរឿងសាសនាដែលតើតើនឹងសាសនាគឺនប៊ីយើងមហារ៉ាសូលឡាមជាគំរូយ៉ាងអាយ៉ាត់បន្ទាប់ទៀតនៅក្នុងសូរ៉ាអ៊ុលអានអាមអល់ឡោះបានរំលឹកថាវ៉ាអ៊ូហ៊ីអ៊ីឡៃយ៉ាហាザលកូរអានូលីអ៊ុនザរគុំប៊ីហ៊ីវ៉ាមាន់បាឡាហើយគម្ពីរអល់កូរអាននេះត្រូវបានគេបញ្ចុះមកឲ្យខ្ញុំគឺមកឲ្យគាត់នប៊ីណាដើម្បីដាស់តឿនព្រមានដល់អ្នកនឹងអ្នកណាហើយដែលគម្ពីរអល់កូរអាននេះបានទៅដល់ពួកគេអញ្ចឹងមានន័យថាគម្ពីរអល់កូរអាននេះអល់ឡោះដាក់មកនេះដើម្បីឲ្យនប៊ីមូហាម៉ាត់ព្រមានបន្លាចដល់អ្នកណាហើយដែលអត់អនុវត្តតាមមានន័យថាវាសនារបស់ពួកគាត់នេះយ៉ាងម៉េចទៅថ្ងៃក្រោយនប៊ីត្រូវប្រាប់ភារកិច្ចហ្នឹងហើយកូរអាននេះទៅដល់ទីណាគឺមានតម្លៃនៃការព្រមានបន្លាចទៅដល់ទីនោះអញ្ចឹងកូរអាននេះបញ្ចុះនៅទឹកដីមក្កាទឹកដីម៉ាឌីណាប្រសិនបើយើងប្រកាន់តែតែយកកូរអានដែលចុះទៅដីមក្កាមកទីណាអាយុមកនេះមិនមែនទេអានឹងចប់បាត់ហើយកូរអានកូរអានតែមួយអញ្ចឹងនិយាយតែមួយអញ្ចឹងណាអញ្ចឹងកូរអាននេះទៅដល់ទីណាគឺមានតម្លៃទៅដល់ទីនោះមានន័យថាទៅដល់ទីណាគឺច្បាប់របស់អល់ឡោះទៅដល់ទីនោះឯងអញ្ចឹងកាលណាកូរអានទៅដល់ច្បាប់របស់អល់ឡោះទៅដល់ហើយហើយយើងឲ្យប្រតិបត្តិតាមទេអ្នកនោះជាអ្នកដែលប្រឆាំងនឹងច្បាប់របស់អល់ឡោះហើយយ៉ាអញ្ចឹងឥឡូវកូរអានមកដល់យើងទាំងអស់គ្នាអត្ថន័យរបស់កូរអានការប្រើរបស់កូរអានគឺមិនដឹងទាំងអស់គ្នាហើយភាសាឥឡូវនេះអល់ហាំឌុលឡាហ៍គឺភាសាបកប្រែជាភាសាជាតិក៏មានហើយភាសាដែលយើងប្រើច្រើនបងប្អូននេះភាសាចាមក៏មានដែរឲ្យតែមើលគឺមានហើយអានចោះកូរអានហើយអនាគតអ៊ីនសាអល់ឡោះអាចនឹងមានកូរអានតាហ្វស៊ីរតាហ្វស៊ីរគឺពន្យល់អត្ថន័យដែលអល់ឡោះជាម្ចាស់បាននោះគឺពន្យល់ពង្រីកអត្ថន័យបន្ថែមដែលភ្ជាប់មកជាមួយហាឌីសរបស់នប៊ីឬក៏
prosa, rukokan, the same say, robot, sabat nabi, sasalam pong dai. Yeah.